ដោយឡែកអញ្ញាធមមីននឹងស្ថានទូតឥណ្ឌាប្រចាំកម្ពុជាចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នាលើគម្រោងបោះសម្អាតមីននៅស្រុកចំនួន4ក្នុងខេត្តកោះកុងប្រើប្រាស់ថវិកាសរុបចំនួន 426,709 ដុល្លារអាមេរិកឯកឧត្តមបណ្ឌិតលីថុចទេសរដ្ឋមន្ត្រីអនុប្រធានទី1អាញាធមីននិងលោកជំទាវដេវីអានីខូប្រាកេតឯកអគ្គរដ្ឋទូតឥណ្ឌាប្រចាំកម្ពុជាបានអញ្ជើញចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នាលើអនុសារណៈនៃការយោគយល់គ្នាស្ដីពីគម្រោងភូមិអស់មីននៅខេត្តកោះកុងទទួលការឧបត្ថម្ភគាំទ្រថវិកាពីរដ្ឋាភិបាលនៃសាធារណរដ្ឋឥណ្ឌាក្រោមក្របខ័ណ្ឌគម្រោងផ្តល់ផលរហ័សនិងសហការជាមួយអាញាធរកម្ពុជាគ្រប់គ្រងសកម្មភាពកម្ចាត់មីននិងសង្គ្រោះជនពិការដោយសាមីនទេសរដ្ឋមន្ត្រីលីថុចបានលើកឡើងថាតាមរយៈការគាំទ្រពីរាជរដ្ឋាភិបាលឥណ្ឌាអញ្ញាធមីនបានរៀបចំផែនការបោសសម្អាតមីនក្នុងស្រុកបតុមសាកស្រុកស្រែអំបិលស្រុកថ្មបាំងនិងស្រុកកោះកុងលើទំហំផ្ទៃដី 1,972,000 ម៉ែត្រក្រឡាស្មើនឹង33ចំការមីនដែលត្រូវប្រើប្រាស់ថវិកាសរុប 426,709 ដុល្លារអាមេរិកគម្រោងនេះនឹងប្រែក្លាយស្រុកទាំង4ខាងលើជាស្រុកអមីនព្រមទាំងមានប្រជាពលរដ្ឋទទួលផលសរុបចំនួន 23,19 គ្រួសារស្មើនឹង 86,367 នាក់ តែសរដ្ឋមន្ត្រីលីថុចបានគូបញ្ជាក់បន្ថែមថាការងារបោះសម្អាតមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមគឺជាកិច្ចការអតិភិបមួយនឹងទទួលបានការគ្រប់គ្រងនិងយកចិត្តទុកដាក់ខ្ពស់ពីឯកឧត្តមកតេតេសាភិបាលបណ្ឌិតនាយករដ្ឋមន្ត្រីក្នុងការចូលរួមលើកកម្ពស់ជីវភាពរស់នៅនិងផ្ដល់ស្នាមញញឹមជូនដល់បងប្អូនប្រជាពលរដ្ឋដែលកិច្ចការនេះឯកឧត្តមបណ្ឌិតបាននឹងកំពុងបន្តមរតកនឹងទទួលបេសកកម្មដ៏ធំធេងពីសម្ដេចនាយកហ៊ុនសែនបិតាសន្តិភាពរបស់ប្រជាជនកម្ពុជាតាមរយៈការងារបោះសម្អាតមីននេះនឹងជំរុញឲ្យមានការវិនិយោគកាន់តែច្រើនបន្ថែមទៀតតាមរយៈការទទួលបាននិងការប្រើប្រាស់ដីប្រកបដោយសុវត្ថិភាពក៏ដូចជាផ្ដល់សុវត្ថិភាពដល់ភ្ញៀវទេសចរដែលទស្សនានិងកំសាន្តតំបន់ធម្មជាតិខេត្តកោះកុងឲ្យប្រជាពលរដ្ឋនឹងទទួលបានជីវភាពរស់នៅកាន់តែប្រសើរឡើងផងដែរកន្លងទៅប្រទេសឥណ្ឌាធ្លាប់បានផ្ដល់ថវិកាជួយបោះសម្អាតមីននៅស្រុកបតុមសាកខេត្តកោះកុងនឹងផ្ដល់នៅអវយវៈជូនដល់ជនមានពិការភាពដោយសារមីននឹងគ្រប់នៅខេត្តបន្ទាយមានជ័យចំនួន550នាក់